បាទជំរាបសួរពុកម៉ែបងប្អូនបាទនេះសកម្មភាពដាក់បាយឆ្កែពេលថ្ងៃត្រង់បងប្អូនអើយថ្ងៃនេះបាយច្រើនណាស់មកបាយសល់ឥឡូវបងគាត់ដាក់ថ្ងៃនេះទេការងារពួកគាត់ប្រចាំថ្ងៃហ្នឹងមានតែដាក់បាយឆ្កែអីហ្នឹងឆ្កែច្រើនដែរបងប្អូន4ក្បាលដែរទឹកធំធំឥឡូវរៀបចំដាក់ឲ្យអ្នកចានអ្នកចាននេះដាក់ប៉ុណ្ណឹងវាស៊ីអស់បងប្អូនពួកអស់នេះស៊ីបានណានៅត្រង់នេះមេ3មេ3ឈ្មោលមួយនេះមេឥឡូវចិត្តរកឈ្មោលទៅគេចាប់កូនអស់ហើយនេះសកម្មភាពគាត់ប្រចាំថ្ងៃហើយបាទឈ្មោះខ្មៅនោះទីច្រើនណានោះខ្លះឆ្នាំងដាក់ម៉ានក៏អត់ដែរនេះបងប្អូនមកពួកវាស៊ីនេះពួកនេះស្រួលស្អីក៏ស៊ីដែរអានេះរៀងរិះបាយបន្តិចបាទនេះរៀងស៊ីនេះបងប្អូនអាខ្មៅដែលខ្ញុំនិយាយមិញអាហ្នឹងស៊ីច្រើនណាស់ប្រហែលក៏អស់ដែរមានដល់ហើយចូល30គីឡូហើយ។